កម្ពុជាបានស្ដារតដល់ប្រទេសហ្វីលីពីនឲ្យបង្កើនកូតានៃការទឹកអង្គរពីកម្ពុជាឲ្យកាន់តែច្រើនព្រមទាំងពង្រីកការហៅរវាងប្រទេសទាំងពីរឲ្យកាន់តែសកម្មឡើងបន្ថែមទៀតជាពិសេសបង្កើនទៅលើកិច្ចសហប្រតិបត្តិការវិស័យទេសចររវាងប្រទេសទាំងពីរឲ្យកាន់តែសកម្មយោងតាមសេចក្តីប្រកាសព័ត៌មានស្ដីពីលទ្ធផលនៃជំនួបរវាងអាយដាមប្រាក់សុខុននិងរដ្ឋមន្ត្រីក្រប្រទេសហ្វីលីពីនអាយដាមអេនរីកេអេម៉ាណាលໂດ កម្ពុជាម្ចាស់មិននេះពីគិតទាំងពីរបានបង្ហាញដល់ការពេញចិត្តចំពោះកំណើននៃការផ្លាស់ប្តូរពលរដ្ឋកម្មហើយដើម្បីជំរុញបានថែមទៀតក្នុងកិច្ចសហការប្រតិបត្តិការលើវិស័យវិទ្យុនិងពលរដ្ឋកម្មទ្វេភាគីប្រមុខរដ្ឋទូតនៃប្រទេសទាំងពីរបានលើកទៅជិតអភិគីទាំងពីរពលលឿនការចរចាទៅលើសិក្ដីព្រមព្រៀងស្ដីពីការជិះវៀងការយកពុនទ្រូនគ្នាក្នុងខណៈនោះរដ្ឋមន្ត្រីការបរទេសកម្ពុជាបានស្នើដល់ភីគីហ្វីលីពីន បងការណ៍ការនាំចូលអង្គតនឹងទីយកប្រាយោយពីច្បាប់វិទ្យុថ្មីរបស់កម្ពុជាដែលផ្ដោលលើការលើកទឹកចិត្តចរើនជាងមុនសម្រាប់ការស្វែងរកអាកាសវិទ្យុនៅកម្ពុជាពិសេសនៅក្នុងឧស្សាហកម្មកសិកម្មអបអាហារជាមួយគ្នានេះរដ្ឋមន្ត្រីការបរទេសទាំងពីរបានជំរុញកិច្ចសហប្រតិបត្តិការទូរទស្សន៍ទេសចរឲ្យអេចដំប្រាក់សុខុនបានផ្ដល់អនុសាសឲ្យបងការណ៍ជើងអាហៅត្រង់រវាងទីក្រុងម៉ានីលរីទនីភ្នំពេញនិងឡាត់ធិភបហៅរវាងទីក្រុងសេប៊ូស៊ីមរិបស៊ីមរិបសេប៊ូ កៅអីនេះពីគិតតាំងពីបានពិភាសាបន្ទាយពីកិច្ចសហប្រតិបត្តិការលើវិស័យធនធានមនុស្សសន្តិសុខនិងការកិច្ចជាតិកសកម្មកែផ្លាស់បដិគោលការគ្រប់គ្រងរវិបត្តិទាំងពីរនៅលើឆាកអន្តរជាតិផងដែររដ្ឋមន្ត្រីការបរទេសកម្ពុជានិងរដ្ឋមន្ត្រីការបរទេសហ្វីលីពីនបានផ្លាស់បដិទស្សនៈដល់គ្នាផងដែរពះពួនវិបាតនៅប្រទេសមីយ៉ាន់ម៉ា ដែលក្នុងឱកាសនោះអេដាមមန္ដ ালো បានកោតសរសើរចំពោះការប្រឹងប្រែងរបស់អេដាមប្រាក់សុខុនក្នុងឋានៈជាប្រិសិទ្ធពិសេសរបស់ប្រធានអាស៊ានស្ដីពីមីយ៉ាន់ម៉ានឹងបានបញ្ជាក់ពីការបន្តគាំទ្ររបស់ហ្វីលីពីនចំពោះការប្រឹងប្រែងរបស់កម្ពុជា